នីតិសុខភាពប្រចាំសប្តាហ៍ដោយលោកហ៊ុនស៊ីឡូនចា៎លោកអ្នកនាងកញ្ញាជាទីមេត្រីនីតិសុខភាពប្រចាំសប្តាហ៍ថ្ងៃនេះលោកហ៊ុនស៊ីឡូននឹងលើកយកប្រធានបទពាក់ព័ន្ធទៅនឹងកត្តាប្រឈមនិងមូលហេតុដែលបណ្ដាលឲ្យកើតមានជំងឺមហារីកសន្តានលើស្ត្រីយោងតាមការចេញផ្សាយពីមន្ទីរពេទ្យកាឡាម៉ែតថាបច្ចុប្បន្ននៅលើពិភពលោកជំងឺមហារីកសន្តានជាកង្វល់ទី1ក្នុងចំណោមជំងឺមហារីករបស់ស្ត្រីទាំងអស់ចំណែកនៅប្រទេសកម្ពុជាយើងជំងឺនេះស្ថិតក្នុងចំណាត់ថ្នាក់ទី2នៃជំងឺមហារីករបស់ស្ត្រីគេសង្កេតឃើញថាជំងឺនេះច្រើនមាននៅលើស្ត្រីវ័យចំណាស់ប៉ុន្តែស្ត្រីវ័យក្មេងក៏អាចជួបប្រទះដែរអត្រានៃអ្នកជំងឺមហារីកសន្តានមាន 10% អាចកើតលើស្ត្រីក្រោមវ័យ35ឆ្នាំ 20% អាចកើតលើស្ត្រីក្រោម50ឆ្នាំ 50% អាចកើតលើស្ត្រីវ័យចន្លោះពី50ទៅ69ឆ្នាំនិង 28% អាចកើតលើស្ត្រីវ័យចន្លោះ69ឆ្នាំឡើងទៅកត្តាប្រឈមនិងមូលហេតុដែលបណ្ដាលឲ្យកើតមានជំងឺមហារីកសន្តានលើស្ត្រីជំងឺមហារីកសន្តានកើតឡើងពីការវិវត្តនៃកោសិកាក្រពេញដោះកត្តាដែលអាចបង្កឲ្យមានជំងឺនេះរួមមានកត្តាអរម៉ូនស្ត្រីស្ត្រីខ្លះឆាប់ពេញវ័យពេកគឺពេញវ័យមុនអាយុ12ឆ្នាំនិងស្ត្រីខ្លះទៀតអស់រដូវយូរពេកគឺអស់ក្រោយ55ឆ្នាំស្ត្រីដែលមានបុត្រទី1ក្រោយអាយុ30ឆ្នាំស្ត្រីដែលប្រើថ្នាំពន្យាការមានរដូវបញ្ហាដំណក់ពូជរបបចំណីអាហារអ្នកមិនសូវទទួលទានបន្លែអ្នកមិនបានហាត់កីឡាអ្នកធាត់ខ្លាំងអ្នកញ៉ាំស្រា500មីលីលីត្រក្នុងមួយថ្ងៃជក់បារីប្រវត្តិក្រុមគ្រួសារមានជំងឺមហារីកសន្តានមហារីកដៃស្បូនអត្រាអាចកើតជំងឺមហារីកសន្តានពី 20% ទៅ 30% ក្នុងលក្ខណៈដំណក់ពូជរោគសញ្ញានៃជំងឺមហារីកសន្តានរួមមានដុំមួយឬច្រើននៅក្នុងសន្តានទំហំតូចឬធំកែមជុំវិញដុំមិនច្បាស់លាស់រឆេងរឆូញមិនអាចរំកិលបានជាប់ស្អិតជាមួយនឹងសាច់ដុំស្បែកសន្តានរាងដូចសំបកក្រូចក្បាលសន្តានផតចូលក្នុងសន្តានប្រែប្រួលទំហំខុសធម្មតាខ្លាំងចេញទឹកដោះលាយឈាមមានកូនកណ្ដុលនៅក្រោមក្លៀកមន្ទីរពេទ្យកាឡាម៉ែតបញ្ជាក់ថាជួនកាលការធ្វើរោគវិនិច្ឆ័យនិងការព្យាបាលយឺតនាំឲ្យដុំនោះអាចលូតលាស់រាលដាលទៅកន្លែងផ្សេងនិងបណ្ដាលឲ្យមានអាការៈក្អួតចង្អោរស្រកទម្ងន់ស្បែកឡើងពណ៌លឿងឈឺសន្លាក់ឆ្អឹងឈឺក្បាលក្អកប្រសិនបើមានករណីសង្ស័យឬមានអាការៈដូចបានរៀបរាប់ខាងលើសូមមេត្តាប្រញាប់ជួបពិគ្រោះជាមួយវេជ្ជបណ្ឌិតជំនាញរោគស្ត្រីនៅមន្ទីរពេទ្យកាឡាម៉ែតដើម្បីធ្វើរោគវិនិច្ឆ័យនិងទទួលការព្យាបាលត្រឹមត្រូវ។